រដ្ឋាភិបាលកម្ពុជាបានសម្ដែងពរជ័យពីអនុស្សាវរីយ៍អនុក្រឹត្យស្ដីពីច្រកទ្វារអ៊ិនធឺណិតជាតិដែលនឹងរៀបចំនៅថ្ងៃស្អែកនេះក្រោមហេតុផលកូវីដ19កំពុងឆ្លងរីដាល។កាលពីដើមឆ្នាំ2021រដ្ឋាភិបាលបានចេញអនុក្រឹត្យមួយស្ដីពីការបង្កើតច្រកទ្វារអ៊ិនធឺណិតដែលនឹងត្រូវដាក់ឲ្យអនុវត្តចាប់ពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2022ប៉ុន្តែការអនុវត្តអនុក្រឹត្យនេះត្រូវរដ្ឋាភិបាលកម្ពុជាសម្ដែងពរជ័យពេលវិញក្រោមហេតុផលថាជំងឺកូវីដ19កំពុងឆ្លងរីដាលខ្លាំង។ សារព័ត៌មាន VOD បានដកស្រង់សម្ដីរបស់រដ្ឋលេខាធិការនិងជាអ្នកនាំពាក្យនៃក្រសួងយុติធមនីយកម្មចុះសាយថាការបង្កើតអនុក្រឹត្យចរន្តទ្វេអ៊ីនធឺណិតត្រូវបានអង្គការសង្គមសិស្សជាតិអន្តរជាតិ RICUN និងទីមទីអរដ្ឋវិបាលកម្ពុជាលោកចាលវិញដោយថាអនុក្រឹត្យនេះបានជាអតិពលជាអ្វីជំនាញយ៉ាងធនធ្ងរទៅលើសេរីភាពប្រព័ន្ធអ៊ីនធឺណិតអ្នកការពីសិទ្ធិមនុស្សនិងសង្គមសិស្សនៅកម្ពុជា។ កាលពីថ្ងៃទី11ខែមករាឆ្នាំ2021ក្រមអ្នកជំនាញអង្គការសហប្រជាជាតិហៅកាត់ថា UN បានចេញសេចក្តីថ្លែងការណ៍មួយដោយជំរុញឲ្យរដ្ឋាភិបាលកម្ពុជាផែផ្នែកការអនុវត្តអនុក្រឹត្យស្តីពីច្រកទ្វារអ៊ីនធឺណិតដោយអះអាងថាអនុក្រឹត្យនេះមានការរឹតបន្តឹងព្រមទាំងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិឯកជននិងសេរីភាពបាយជាធិបតេយ្យនៅកម្ពុជាក្រមអ្នកជំនាញសិទ្ធិមនុស្សបានត្អូញថាអនុក្រឹត្យនេះនឹងជាអតិពលអវិជំនាញយ៉ាងធន់ធ្ងរ លិខិតស្រីភាពប្រព័ន្ធអ៊ីនធឺណិតអ្នកការពីសិទ្ធិមនុស្សក្នុងសង្គមសិវិលនៅកម្ពុជាដែលនឹងធ្វើឲ្យលំហសង្គមសិវិលដែលមានលក្ខណៈរដ្ឋបិទកាន់តែរួមតូចជាងទៀតខ្លាំងជាងពេលបច្ចុប្បន្ននេះមួយវិញទៀតអនុក្រឹត្យនេះបានអនុញ្ញាតឲ្យរដ្ឋភិបាលកម្ពុជាតាមដានសកម្មភាពលើប្រព័ន្ធអ៊ីនធឺណិតស្កាត់ចាប់យកនិងទ្រត់ពីនិត្យការប្រស្រ័យទាក់ទងគ្នាតាមប្រព័ន្ធបច្ចេកវិទ្យាប្រមទាំងប្រមរិសាទុកនិងចែករំលែងព័ត៌មានបុគ្គលរបស់អ្នកប្រើប្រាស់នីមួយៗ ក្រមអ្នកជំនាញសុខាភិបាលដដែលអះអាងថាអនុក្រឹតនេះបានផ្ដោលអំណាចលើសលុបដល់ប្រតបត្តិករច្រកទ្វារអ៊ីនធឺណិតជាតិក្នុងការតាមដានកេហតទពរដែលមនុស្សទូទៅចូលមើលក៏ដូចជាបានដំំណិនន័យលម្អិតតពរទៅនឹងការចូលមើលកេហតទពររួមទាំងអនុញ្ញាតឲ្យអាជ្ញាធរអាចបិទការចូលប្រើអ៊ីនធឺណិតឬបិទកេហតទពរឬដែងអ៊ីនធឺណិតជាក់លាក់ណាមួយតាមតែអំពើចិត្តថែមទៀតផង metadata 6នៃអនុក្រឹត្យស្ដីពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិបានកំណត់ឲ្យក្រុមហ៊ុនឬប្រតិបត្តិកត្រូវផ្ដាល់អំពីស្ថានភាពគុណភាពនឹងការអឺ graphic នៃការតពភ្ជាប់បណ្ដាញជូនទៅក្រសួងព្រៃឈើនិងទូរគមនាគមន៍ឲ្យត្រូវសហការជាមួយនឹងក្រសួងនិងសមាគមពាណិជ្ជកម្មផ្សេងទៀតក្នុងការចាត់វិធានការទប់ស្កាត់នឹងការកាត់ផ្ដាច់ចោលរាល់ការតពភ្ជាប់បណ្ដាញទាំងឡាយណាដែលប៉ះពាល់ដល់ចំនួនជាតិ សវតិភស្ដាត់ធ្នប់សង្គមសិលធរវប្បធម៌នឹងជំនួយតុលាប់ជាដើមចំណាយមេត្រា14នៃច្បាប់ដដាលចែងថាក្រសួងមានសិទ្ធិត្រួតពិនិត្យលឺហេដ្ឋារចនាសម្ព័ន្ធនិងបណ្ដាញរួមទាំងគ្រឿងសំភារៈបរិខាននៃច្រកទ្វារអ៊ីនធឺណិតក្នុងករណីចាំបាច់នឹងត្រូវផ្ដាល់ព័ត៌មានផ្សេងទៀតលឺពីនេះទៅទៀតប្រតិបត្តិករត្រូវរក្សាទុកនៅកំណត់ត្រាបុគ្គលិកទេសនិងដារាងបែងចែកផ្ដាល់អសីយដ្ឋាននិងកំណត់ផ្លូវនៃក្រាហ្វិកឆ្លងកាត់ច្រកអ៊ីនធឺណិត ជាតរយៈពេល12ខែចុងក្រោយថ្មទៀតផងយ៉ាងណាក៏ដោយការសម្ដែងពញាពេលអនុវត្តអនុក្រឹតស្ដីពីច្រកទ្វារអ៊ីនធឺណិតជាតិដែលនឹងចាប់ដើមនៅថ្ងៃទី16ខែកុម្ភៈស្អែកនេះបានធ្វើឡើងស្របពេលដែលកម្ពុជាបានគេប្រជុំចង្អៀតរដ្ឋមន្ត្រីការបរទេសអាស៊ានចាប់ពីថ្ងៃទី16 15ដល់ថ្ងៃទី17ខែកុម្ភៈឆ្នាំ2012តាមទម្រង់ចូលរួមផ្ទាល់និងតាមរយៈប្រព័ន្ធវីដេអូខនហ្វរិន។